bóng trong sạc chi con thì muốn sắp ổn tích សមត្ថវិជ្ជាគុនសិស្សច្បងពិតជារីចម្រើនយ៉ាងនេះសោះបន្ថែមទៀតដើម្បីទៅថ្ងៃមុខឥឡូវយើងសម្រាប់បន្តិចដើម្បីអរគុណសិស្សច្បងធ្វើដំណើរទៅបន្តទៅទៀតតោះចាំយើងចាញ់ចុះរ៉ៃនឹងសោះចាំអស់ចិត្តនោះទេចាំធ្វើដំណើរទៅទៀតលឿនទៅ